របៀបឆែកមើល password wifi ដែលអ្នកនរគ្នាធ្លាប់បានភ្ជាប់អ្នកនរគ្នាចូល start តោះមកអ្នកនរគ្នាវាយពាក្យថា run run នេះចូលវាមកហើយអ្នកនរគ្នាវាយពាក្យថា ncpa.cpl អូខេចុចចុច ok មកឃើញហើយវាលោតដល់ចំណុចនេះអ្នកនរគ្នាចូលកន្លែង wifi មកស្ដាំមកហើយយក stateឡងទៀតមកស្ដាំនេះតោះនេះយកពាក្យថា state state ហើយនេះតោះនេះយក value property តបទីនេះតោះនេះយក security នេះតោះនេះចុចសូកន្លែងនេះមកនេះតោះនេះនឹងឃើញ wifi password របស់នេះតោះនេះអូខេអរគុណនេះតោះនេះ bye bye គាត់ចុចសូនោះនឹងឃើញ password wifi របស់នេះតោះនេះនៅកន្លែងនេះជាមិនខានអរគុណ bye bye